បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីបាទថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីទៀតបងប្អូនគឺធ្វើពោះគោទឹកប្រហុកតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាបាទកុំភ្លេចចូលរួមចុច Subscribe នៅលើ Channel វីដេអូហើយកុំភ្លេចចូលរួម Share វីដេអូម្នាក់មួយផងបងប្អូននឹងចូលរួមទស្សនាទាំងអស់គ្នានៅក្នុងវីដេអូអរគុណច្រើនអ្នកទាំងអស់គ្នា